តើយើងឲ្យរបស់របរក៏ដូចជាកាដូទៅកាន់គេហើយយើងទៅយកពីគេមកវិញតើត្រូវបានអនុញ្ញាតដែរទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើងបើសិនជាបងប្អូនចង់ដឹងកាន់តែច្បាស់ចូលរួមតាមដានជាមួយនឹងយើងទាំងអស់គ្នាផងដែរអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតុះសាឡាមហ្វរម៉ាត់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាវល់ត្រឡប់មកជួបគ្នានៅចំណេះដឹងខ្លីអំពីសាសនាអ៊ីស្លាមរបស់យើងនៅក្នុងថ្ងៃនេះផងដែរយើងមានប្រធានបទដ៏ខ្លីមួយដើម្បីចែកជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាដែលប្រធានបទនោះយើងនិយាយបកស្រាយតកតងទៅនឹងនៅពេលណាដែលយើងឲ្យរបស់របរសម្ភារៈក៏ដូចជាអំណោយទៅកាន់គេហើយហើយយើងទៅយកពីគេមកវិញតើទង្វើបែបនេះត្រូវបានអនុញ្ញាតដែរឬទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើងសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាពេញចិត្តនឹងវីដេអូមួយនេះកុំភ្លេចជួយ Like Share ទាំងអស់គ្នាផងដែរដែលប្រធានបទនេះមានការសំណូមពរអំពីបងប្អូនរបស់យើងគាត់ចង់ឲ្យយើងបកស្រាយតកតងទៅនឹងមសាឡាហ៍នេះអัลฮัมดุลิลลาห์បងប្អូនទាំងអស់ជាទីស្រឡាញ់ខ្ញុំសូមលើកយកនៅប្រសាសន៍របស់នប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំរីវ៉ាយ៉ាតអ៊ីម៉ាមមូស្លីមអានអ៊ីប្នូអាប់បាសអានារ៉ាសូលសាឡាឡោះអាឡៃវ៉ាសាឡាំអលអាអ៊ីឌូហ្វីហិបាទីហ៊កាល់កាល់បីយ៉ាកៅស៊ុមមយ៉ូឌូហ្វីកៃហ៊ីរ៉ាហ៍មូស្លីមអ៊ីប្នូអាប់បាសក៏បានរាយការណ៍ថាពិតប្រាកដណាស់រ៉ាសូលឡាហ៊ីសាឡាឡោះអាឡៃវ៉ាសាឡាំបានប្រសាសន៍ថាអ្នកដែលយកអំណោយរបស់ខ្លួនមកវិញប្រៀបបីដូចជាឆ្កែដែលវាក្អួតហើយវាលេបនៅកំអួតរបស់វាវិញអញ្ចឹងណានៅពេលដែលយើងមានរបស់របរក៏ដូចជាមានលុយកាក់ហើយយើងមានអារម្មណ៍សប្បាយរីករាយហើយយើងក៏បានហាទៀក៏ដូចជាសតកោះលុយរបស់យើងទៅកាន់គេឬក៏សម្ភារៈអ្វីផ្សេងៗទៅកាន់គេក្រោយមកមានអារម្មណ៍ថាស្ដាយក្រោយឬក៏មានអារម្មណ៍ថាមិនពេញចិត្តម្នាក់នោះអីចឹងទៅក៏ទៅយករបស់របរឬក៏ហាឌីសឬក៏កាដូដែលយើងបានឲ្យទៅគេនោះមកវិញណាដូច្នេះទង្វើបែបនេះនប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំប្រាប់ថាប្រៀបបីដូចជាយើងទៅយកកំអួតរបស់យើងចឹងប្រៀបបីដូចជាយើងក្អួតហើយយើងស៊ីកំអួតលេបកំអួតចូលមកវិញចឹងគឺទង្វើនេះគឺមិនត្រូវបានអនុញ្ញាតទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើងអ៊ីម៉ាមម៉ាលិករ៉ាហ៊ីម៉ាហ៊ុលឡោះគាត់បាននិយាយនៅក្នុងគីតាបអានមវ៉តតថាអ៊ូម៉ារ៉មណខតាបរនិយាយថានរណាហើយដែលឲ្យអំណោយហាឌីសឬក៏សតាកោមិនគួរយកមកវិញទេហើយនរណាហើយដែលវាឲ្យអំណោយឬក៏កាដូដោយចេតនាថានឹងទទួលបានរង្វាន់អំពីគេវិញណាបើសិនជារង្វាន់របស់គេគេឲ្យយើងអត់ពេញចិត្តនោះយើងអាចយកហាឌីសក៏ដូចជាអំណោយរបស់យើងមកវិញបានដែរណានៅក្នុងហាឌីសមួយទៀតរបស់នប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំរីវ៉ាយ៉ាតអ៊ីម៉ាមប៊ូខារីរីកាដាយអ៊ីប្នូអាប់បាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ានប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំបានប្រសាសន៍ថាអលអាអ៊ីឌូហ្វីហិបាទីហ៍កាលអាអ៊ីឌូហ្វីកៃហ៍ណាហើយដែលគេយកនៅអំណោយឬក៏កាដូដែលផ្ដល់ឲ្យគេហើយណាយើងយកមកវិញយើងឲ្យគេហើយយកវិញណាយើងឲ្យអំណោយទៅគេហើយយកវិញយើងឲ្យកាដូទៅគេហើយយកវិញយើងឲ្យហាឌីសឬក៏សម្ភារៈយើងសតកោះអីមួយឲ្យទៅគេហើយយើងយកមកវិញប្រៀបបីដូចជាយើងលេបនៅកំអួតរបស់យើងវិញអញ្ចឹងកួតឲ្យលេបមកវិញណានៅក្នុងប្រសាសន៍មួយទៀតរបស់នប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំរីវ៉ាយ៉ាត់ដោយអ៊ីម៉ាមប៊ូខារីអានអ៊ីប្នូអាប់បាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាកាលកាលានប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំឡៃសាឡាណាម៉ាសលូសូអលឡាឌីយ៉ាអ៊ូឌូហ្វីហិបាទីហ៍កាល់កាល់ប៊ូយ៉ារជីអ៊ូហ្វីកៃហ៍នប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំបានប្រសាសន៍ថាឡៃសាឡាណាមិនមែនស្ថិតក្នុងចំណោមពួកយើងនោះទេនៅគំរូអាក្រក់គំរូអាក្រក់បែបម៉េចគឺអ្នកដែលវាយកមកវិញនៅកាដូណាប្រៀបបីដូចជាឆ្កែដែលវាលេបនៅកំអួតរបស់វាអញ្ចឹងគឺมันស្ថិតនៅក្នុងក្រុមរបស់នប៊ីសាឡាឡោះអាឡៃវ៉ាសាឡាំនោះទេឡៃសាឡាណាមាសលូស៊ុយនៅក្នុងគីតាបអលមូតាម៉ាត់អលហ្វិកអាឆាហ្វីអ៊ីដុកទ័រវ៉ាហ្បាអាហ្សូហៃលីគាត់បាននិយាយថា
فرجوع في كي حرام فكذلك الرجوع في هبته وأن ذلك مثل السوء الذي يتنافى مع الأخلاق المسلمي. Nah, Dr. Wahbah Az-Zuhaili kot man ye tha neak da lep neu kom uot arba ke tu haram hai de chnai dae neak da yok mok veng neu kado da ve ban pdal te ke hai tu chea tung vơ muoy do akrok hai nu mon ban chea akhlak rư ko salatho robas neak islam ne te. Alhamdulillah bang pon tok ah chea ti salai đời chín này bảo phật bảo những bạn đang hay tha, đang phật sát bảo nabi sallallahu alaihi wasallam có đôi chia cả bảo sai bảo ulama, nè, cứ mình ăn nhà tế, dùng ở bảo thực kế ha, dùng dầu màu bình, nè, alhamdulillah chỉ được nông ở cái này sống bậc pháp được căn bảo phật ở bảo những phong đại tha, bảo sinh chỉ bảo phật chẳng thua nó umrah bảo đạo umrah, sống bậc này đã sập tới thua phục bên đây bảo những chi đơn chi ta bảo những sạch nhất bảo những đã sập tới chẳng thua umrah hay cốt, ai tầm nẹt tầm nâu chỉ muốn những bán đã tầm lái sống một đời. Alhamdulillah bà sân chỉ bằng phần kết cơ tha mình bởi giáo cũng phải chú trai đồng lệnh nó xa mình đi thật căn bà phần ở bài hình đã tới được cái like share phần phần kết bà dân và tự làm một chút khí nâng bà đồng lệnh và bình lạc hình tạp phí và lý tạo giáo và salamu alaikum wa rahmatullahi wa barakatuh.